សួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទនៅក្នុងថ្ងៃនេះគឺខ្ញុំពំនាំមកនៅកម្មវិធីពិសេសមួយគឺប្រូម៉ូសិនជូនដល់បងប្អូនប្រុសស្រីដែលគាត់ស្រឡាញ់ឡានបាទដែលគាត់ស្រឡាញ់ឡានហើយខាងខ្ញុំគឺមានទទួលការសម្អាតឡានដូចជាបោកកំរាលពុកបាទបោកពុកហ្នឹងពុកហ្នឹងគឺយើងដោះចេញមកទាំងអស់តែម្ដងហើយកំរាលខាងក្នុងដោះចេញមកទាំងអស់បាទទី1គឺដោះកំរាលពុកបោកពុកសម្អាតពុកហ្នឹងបាទហើយទី2គឺមានសេវាកម្មខាងប៉ូលីបាទប៉ូលីឡានមានន័យថាគឺយើងធ្វើឡានយើងឲ្យថ្មីបាទឲ្យថ្មីតាមធម្មតាគឺឡានយើងជិះយូរទៅវារៀងសក្កមឆ្នាំហ្នឹងវាអត់សូវភ្លឺអត់សូវអីទេតែបងប្អូនឃើញថាឡានបងប្អូនមួយចំនួនដែលថាភ្លឺចិត្តភ្លឺចាំងរហូតហ្នឹងគឺគេយកមកប៉ូលីនឹងឯងបាទមកយកមកប៉ូលីនឹងឯងហើយទី3គឺគេលាងម៉ាស៊ីនបាទម៉ាស៊ីនយើងតាមធម្មតាគឺយើងជិះមួយឆ្នាំឬក៏2ឆ្នាំអញ្ចឹងទៅវាខ្មៅវាកាន់ដីក្រហមចុះវារត់ប្លាក់ផុកប្លាក់អីអញ្ចឹងទៅគឺគេលាងម៉ាស៊ីនហ្នឹងឲ្យស្អាតខ្ចីដូចទៅតែនឹងទិញមកពីចេញមកពីរោងចក្រអញ្ចឹងបាទ3មុខរួមបញ្ចូលគ្នាណាបងប្អូនណា3មុខនឹងរួមបញ្ចូលគ្នាតម្លៃត្រឹមតែ$25ទេបាទតម្លៃត្រឹមតែ$25ស្មើជាមួយនឹង100,000មានន័យថាធូរថ្លៃមែនទែនតាមធម្មតាគឺតម្លៃជាទូទៅគឺគេយកក្នុងមួយមុខគឺ50,000កន្លែងខ្លះគេយក60,000អញ្ចឹងមានន័យថាបើសិនជាតាប៉ូលីមួយមុខគឺគេយករហូតទៅដល់60,000បាទ60,000 50,000អញ្ចឹងបូកសរុបទៅ150,000ឬក៏180,000បាទអាហ្នឹងជាទូទៅទីតម្លៃនៅលើទីផ្សារណាស់ណាក៏ប៉ុន្តែសម្រាប់កន្លែងរបស់យើងខ្ញុំបាទគឺតម្លៃត្រឹមតែ$25ស្មើ100,000100,000ហ្នឹងគឺ3មុខហ្នឹងឯងប៉ូលីម៉ាស៊ីនប៉ូលីឡានបាទឲ្យស្អាតភ្លឺរលោងហើយនឹងលាងម៉ាស៊ីនហ្នឹងឲ្យស្អាតបាទហើយនឹងបោកកំរាលពុកនឹងឲ្យស្អាតអស់ជូនបងប្អូនអត់ឲ្យបងប្អូនទាស់ចិត្តនៅកន្លែងណាមួយទេបើសិនជាបងប្អូនទាស់ចិត្តនៅកន្លែងណាមួយខាងក្រុមការងាររបស់ខ្ញុំបាទនឹងគឺធ្វើជូនបងប្អូនថ្មីម្ដងទៀតដោយមិនឲ្យបងប្អូនទាស់ចិត្តទេបាទហើយលាងម៉ាស៊ីននឹងគឺលាងម៉ាស៊ីននឹងមាន2បែបណាបងប្អូនណាឧទាហរណ៍ថាបងប្អូនឃើញស្រាប់ហើយតាមធម្មតាយើងជីនៅលើដីវាតែងតែប្រឡាក់ដីក្រហមដីអីហើយអញ្ចឹងបើសិនជាបងប្អូនកំងចង់បានលាងម៉ាស៊ីនទុកម៉ាស៊ីនស៊ីនគឺខាងក្រុមការងាររបស់ខ្ញុំបាទគឺលាងទុកម៉ាស៊ីនស៊ីនជូនបងប្អូនបាទប៉ុន្តែបើសិនជាបងប្អូនចង់បានម៉ាស៊ីនយើងម៉ាសារៀងឡើងនេះនេះបងប្អូនមើលឃើញស្រាប់ហើយនេះគឺខ្ញុំថតម៉ាស៊ីនឡានមុនពេលដែលយើងលាងគឺវាមានទស្សនវិជ្ជាប្រឡាក់បែបហ្នឹងអញ្ចឹងបើសិនជាប្រឡាក់បែបហ្នឹងយើងគួរធ្វើយ៉ាងម៉េចបាទយើងត្រូវតែលាងវាអញ្ចឹងលាងនៅក្នុងប្រឡាក់ម៉ាស៊ីនហ្នឹងឯងបាទហើយនឹងប៉ូលីឡានអស់លោងហ្នឹងឯងហើយនឹងយើងបោកកំរាលពុកដែលកំពុកយើងមានប្រឡាក់អីហ្នឹងគឺយើងធ្វើឲ្យស្អាតទាំងអស់ហ្នឹងគឺតម្លៃហ្នឹងត្រឹមតែ$25ទេបាទ$25ស្មើនឹង100,000បងប្អូនមកឃើញដីឃើញអីប្រឡាក់ប្រឡូកអញ្ញាញ៉ៃច្រើនណាស់សត្វដីក្រហមអញ្ចឹងមិនមែនជាការងាយទេហើយខ្លះណាពេលខ្លះទៅលាងយើងប្រយ័ត្នប្រយែងខ្លាចវាឆ្លងខ្លាចវាគ្រវីដេវាមិនឆេះអីមិនឆេះអញ្ចឹងបងប្អូនកុំព្យាយាមធ្វើខ្លួនឯងបាទបងប្អូនមើលនេះគឺម៉ាស៊ីនដែលពួកខ្ញុំបានលាងរួចហើយបាទបានលាងរួចហើយម៉ាស៊ីននេះគឺជីលាងហើយជីឡើង2ថ្ងៃ3ថ្ងៃហើយអត់ទាន់ប្រឡាក់ទេណាបងប្អូនណាបាទនៅពេលដែលលាងហើយគឺបងប្អូនឃើញមើលឃើញវាខ្ចីវាស្អាតអញ្ចឹងហ៎បាទភ្លឺ
ប៉ុន្តែការលាងម៉ាស៊ីននេះគឺតម្រូវទៅលើទឹកចិត្តបងប្អូនបងប្អូនចង់បានកំម៉ង់ចង់បានម៉ាស៊ីនខ្ចីគឺខាងខ្ញុំលាងឲ្យខ្ចីជូនទៅតាមតម្រូវការរបស់បងប្អូនប៉ុន្តែបើសិនជាបងប្អូនលាងមកហើយដែលថាកំម៉ង់ខាងការងាររបស់ខ្ញុំថាអត់លាងទុកម៉ាស៊ីនស៊ីនបាទម៉ាស៊ីនស៊ីនគឺយើងអត់ម៉ាស្សាអត់អីទេអត់ម៉ាស្សាទឹកប្រាក់អីជូនទេគឺយើងទុកតែបងប្អូនកំងថាឲ្យចឡោចង់បានម៉ាស៊ីន3ម៉ាស្សា 30% ឬក៏ 10% យើងអាចធ្វើជូនបងប្អូនតាមតម្រូវការរបស់បងប្អូនបានណាបងប្អូនណាបាទបើសិនជាបងប្អូនតម្រូវការចង់បានថ្មីប៉ុណ្ណាគឺខាងយើងនឹងធ្វើជូនបងប្អូនប៉ុណ្ណឹងបាទហើយនឹងមានការធានាជូនបងប្អូនថាអត់មានប៉ះពាល់ដល់ម៉ាស៊ីនបងប្អូនខូចខាតអីកន្លែងណាទេគឺអត់មានទេបងប្អូនបាទនេះគឺខ្ញុំចូលត្រឡប់មកដល់កន្លែងដែលយើងសម្អាតហើយនឹងប៉ូលីឡានម្ដងគឺយើងប៉ូលីឡានគឺពីបនឹងគឺយើងទី1គឺយើងវាយថ្នាំសម្រាប់កាត់កន្លែងដែលថាកោតឬមួយក៏ប្រឡាក់អីខ្លាំងគឺយើងវាយថ្នាំហ្នឹងកាត់ឲ្យវាអស់កុំឲ្យវាកោតកុំឲ្យវាអីចឹងណាដាច់ហ្នឹងអស់បន្ទាប់មកទៀតគឺយើងចាប់ដើមវាយថ្នាំរលោងបាទអញ្ចឹងនៅពេលដែលយើងឃើញឡានគេឡើងភ្លឺរងនេះគឺយកមកធ្វើអញ្ចឹងបាទគេយកមកធ្វើអញ្ចឹងហើយជាពិសេសគឺបងប្អូនដែលគាត់ជាអ្នកប្រកបមុខរបរលក់ឡានណាណាបាទបើសិនជាបងប្អូនមានបំណងចង់យកឡានយកអីមកបោកប៊ុកខាងខ្ញុំនោះគឺទទួលបាទទទួលស្វាគមន៍បងប្អូនគ្រប់ពេលវេលាហើយតម្លៃហ្នឹងដូចគេខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងគឺតម្លៃត្រឹមតែ100,000ទេ100,000បូករួមបញ្ចូលទាំង3មុខតែម្ដង100,000បូកបញ្ចូលទាំង3មុខមានបោកពុកប៉ូលីហើយនឹងលាងម៉ាស៊ីនបាទទាំង3មុខហ្នឹងគឺ100,000ហើយអាសយដ្ឋានគឺនៅក្នុងនៅទីរុកខាត់បាត់ដំបងនៅក្នុងមន្ទីរសាធារណការដឹកជញ្ជូនកន្លែងធ្វើផ្លាកលេខឡានផ្លាកលេខម៉ូតូពេលបងប្អូនមកដល់ផ្លូវបាត់ចូលក្នុងមន្ទីរនៅកន្លែងធ្វើផ្លាកលេខឡានផ្លាកលេខម៉ូតូបងប្អូននឹងឃើញលូ2បាននៅមាត់ស្រះនឹងឯងហើយបើសិនជាបងប្អូនរកមិនឃើញទេបងប្អូនអាចតាក់ទងជាមួយនឹងលេខទូរស័ព្ទបាទលេខទូរស័ព្ទរបស់ខ្ញុំបាទដូចជានៅខាងក្រោមហ្នឹងមាន011 7676 44ណាបងប្អូនណាបាទហើយទីតាំងនៅក្នុងភូមិតំណាក់លួងភូមិវត្តកោស្រុកបាត់ដំបងខេត្តបាត់ដំបងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចអញ្ជើញមកខាងខ្ញុំនោះគឺធ្វើសម្អាតជូនយានជូនបងប្អូនគ្រប់ពេលវេលាបាទហើយបងប្អូនអញ្ជើញមកហើយក៏សូមអរគុណចំពោះបងប្អូនដែលបានអញ្ជើញមកធ្វើមួយចំនួនធំបាទហើយជាចុងក្រោយនេះក៏សូមជូនពរបងប្អូនសុខភាពល្អរកស៊ីមានបានតិចតិចចម្រុងចម្រើននៅក្នុងក្រុមគ្រួសារហើយលក់ឡានឲ្យដាច់ឲ្យច្រើនច្រើនហើយកុំភ្លេចមកគឺនៅក្នុងខេត្តបាត់ដំបងទីរួមខេត្តក្នុងមន្ទីរសាធារណការដឹកជញ្ជូនខេត្តបាត់ដំបងបាទសូមអរគុណសូមជម្រាបលា